ជាបឋមខ្ញុំកាលណាខ្ញុំសូមក្រាបថ្វាយបង្គំបដិគុណព្រះអនុគុណព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពគណៈធិបតីអេដាមលោកទាវអស់លោកស្រីលោកអញ្ញាក៏ដូចជាសូមគោរពនិងជំរាបសួរដល់លោកមានលោកមីងបងប្អូនជនជាតិលោកគ្រូអ្នកគ្រូមកគូរសានសិស្សទាំងអស់ដែលបានជួបជុំគ្នានៅថ្ងៃនេះជាទីមេត្រីថ្ងៃនេះខ្ញុំកាលណាខ្ញុំពិតជាមានក្តីសោមនស្សរីករាយជាអតិបរមាដែលមានឱកាសបានមកចូលរួមជាមួយប្តីគុណគ្រប់ព្រះអង្គជាមួយអេដាមលោកទាវអស់លោកស្រីជាមួយបងប្អូនប្រជាពលរដ្ឋលោកគ្រូអ្នកគ្រូនិងក្មួយធ្វើសានសិស្សទាំងអស់ក្នុងពិធីដាក់ឲ្យសម្ពោធនៅបឋមសិក្សាទីខ្នងដែលមាន5បន្ទប់ផ្លូវក្រាលកស៊ូមួយខ្សែដែលមានប្រមាណ4គីឡូម៉ែត្រហើយនៅផ្លូវក្រាលគ្រោះក្រហមដែលមានប្រមាណ40គីឡូម៉ែត្រនៅក្នុងឃុំតពន់របស់យើងទាំងមូលនេះខ្ញុំកាលណាខ្ញុំសូមយកឱកាសនេះដើម្បីថ្លែងនូវអំណរគុណនិងអរគុណចំពោះវត្តមាននិងវត្តមានរបស់ប្រជាគុណអេដាមលោកគៀវលោកស្រីក៏ដូចជាប្រជាពលរដ្ឋលោកគ្រូអ្នកគ្រូគ្រូគុលសាមសិទ្ធដែលបានចំណាយពេលវេលាដើម្បីចូលរួមអបអរសាទរនៅសមិទ្ធផលដ៏មានសារៈសំខាន់របស់យើងនាពេលនេះក្នុងឱកាសដ៏ថ្លៃថ្លានេះខ្ញុំកាលណាខ្ញុំក៏សូមថ្លែងនូវការអរគុណកោតសរចំពោះកិច្ចខំប្រឹងប្រែងរបស់រដ្ឋបាលស្រុកសង្កែរដ្ឋបាលឃុំតពន់ក៏ដូចជាអាជ្ញាធរភូមិនិងប្រជាពលរដ្ឋនៅក្នុងឃុំតពន់ទាំងមូលដែលបានខិតខំប្រឹងប្រែងរួមសាមគ្គីគ្នាក្នុងការតស៊ូដើម្បីសុខសន្តិភាពដើម្បីបុព្វហេតុនៃការកសាងនៅជីវភាពរស់នៅរបស់យើងឲ្យកាន់តែប្រសើរឡើងទីហោដូចជាការខិតខំរួមគ្នាដើម្បីរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈរួមគ្នាដើម្បីនឹងអភិវឌ្ឍសមិទ្ធផលនានានៅក្នុងឃុំនេះទូយ៉ាងនៅក្នុងរបាយការណ៍របស់លោកអភិបាលស្រុកមិញនេះបានបញ្ជាក់ច្បាស់ហើយថាក្នុងដំណាក់កាលនៃជំងឺ COVID-19 បងប្អូនប្រជាពលរដ្ឋដែលមានការចាត់ចែងគ្រប់គ្រងពីអាជ្ញាធរគឺបងប្អូនជាពលរដ្ឋសុខចិត្តចំណាយកម្លាំងពលកម្មដើម្បីធ្វើផ្លូវហើយបានទូទាត់សងគាត់វិញនៅថវិកាសមស្របតែគាត់អាចទទួលយកបានចឹងក្នុងពេលតែមួយយើងបានផលប្រយោជន៍ពីរយ៉ាងទី1យើងបានផ្លូវសម្រាប់ផលប្រយោជន៍សាធារណៈទាំងអស់គ្នាផលប្រយោជន៍ទាំងអស់គ្នា
ប៉ុន្តែទី2យើងក៏មានចំណូលសម្រាប់អ្នកដែលបានចូលរួមធ្វើពលកម្មផ្ទាល់មិនមែនពលកម្មតាមរបៀបខ្មែរក្រហមនោះទេគឺពលកម្មដែលមានផលប្រយោជន៍ទាំងអស់គ្នាហើយគោរពសិទ្ធិរបស់ប្រជាពលរដ្ឋជាមូលដ្ឋានដោយគ្មានការបង្ខិតបង្ខំហើយក៏បានទទួលនូវអាហារូបត្ថម្ភមហោបាហាដើម្បីនឹងបរិភោគគ្រប់គ្រាន់ចិត្តទេចាត់ទុកថានេះគឺជាការរួមចំណែកដ៏សំខាន់របស់បងប្អូនប្រជាពលរដ្ឋនៅក្នុងឃុំតំបន់របស់យើងក៏ចាត់ទុកជាគំរូមួយដែរតែប៉ុន្តែយើងក៏មិនមានវិធីតែម្យ៉ាងបែបនេះនោះទេយើងពិតជាមានវិធីច្រើនទៀតក្នុងការអភិវឌ្ឍការកសាងសមិទ្ធផលនានាដូចជាការកសាងផ្លូវឡាយទំនប់ទឹកអីចឹងដល់ឡាក់ភាគច្រើនគឺប្រើគ្រឿងចក្រមិនប្រើមនុស្សជាសំខាន់ទេប៉ុន្តែគឺកន្លែងខ្លះក៏ជាមិនផុតដែរប៉ុន្តែឲ្យតែគោរពសិទ្ធិនិងផលប្រយោជន៍ហើយនឹងការស្ម័គ្រចិត្តរបស់ពួកគាត់គឺมันមានអីប៉ះពាល់នោះទេប៉ះពាល់នោះទេជាមួយនេះក៏សូមថ្លែងអំណរគុណចំពោះមន្ត្រីជំនាញទាំងទីសាធារណការហើយក៏ដូចជាមន្ត្រីអបតជនបទដែលបានខិតខំប្រឹងប្រែងនាំមុខក្នុងកិច្ចការកសាងផ្លូវនេះឲ្យមានគុណភាពល្អប្រសើរងាយស្រួលដល់ប្រជាពលរដ្ឋក្នុងការធ្វើដំណើរក៏ដូចជាក្នុងការដឹកជញ្ជូននៅទំនិញសពសារពើដើម្បីដោះដូរនៅទីផ្សារបាត់ដំបងនិងកន្លែងនេះក៏ដូចជាសម្រួលដល់ការសិក្សារៀនសូត្ររបស់គ្រូៗសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូជាដើមឡាក់នឹងឡាក់ហើយទន្ទឹមនេះក៏អរគុណចំពោះការកសាងនៅបឋមសិក្សាមួយខ្នងដែលមានតម្លៃប្រមាណជាង100,000ដុល្លារសហរដ្ឋអាមេរិកនេះហើយមែនតើទៅគឺថាគាត់ទៅយកថាសាលាដែលឧបត្ថម្ភដោយខ្ញុំទេប៉ុន្តែការពិតទៅគឺសប្បុរសជនជួយទេជួយនេះអានិយាយការពិតការជាក់ស្ដែងប៉ុន្តែឥឡូវនេះវាមិនមែននៅតែជាសាលារបស់ខ្ញុំវាមិនមែនជាសាលារបស់សប្បុរសជនរបស់កុលវិរៈរបស់លោកហួររបស់ងុំខីមឬនរណាផ្សេងទៀតទេវាបានคล้ายទៅជាសាលារបស់ប្រជាពលរដ្ឋសាលារបស់លោកគ្រូអ្នកគ្រូនៅកន្លែងហ្នឹងអញ្ចឹងកុំចាត់ទុកថាអាហ្នឹងរបស់លោកតាសខេងឬក៏លោកតាកុលវរៈឯណាមឡោកហួរហើយបើសិនណាធ្លុះធ្លាយបែកបាក់ក្បឿងដបូលអីហ្នឹងចាំលោកតាអស់ទៅនឹងមកជួយមិនបានទេដោះស្រាយខ្លួនឯងពីតូចតូចទៅទៅកុំឲ្យខូចដល់ធំហើយស្រាប់តែស្រ័យតែវារៀនលែងកើតទុកចោលហើយខ្លាចបាក់ខ្លាចអីហ្នឹងបើតែយើងអត់បានថែទាំថែទាំក៏សំខាន់ណាស់រឿងថែទាំថែទាំគឺសំខាន់តលមែនតើផ្លូវដូចគេដែរយើងធ្វើបានល្អចឹងហិនប៉ុន្តែប
ើយើងដឹកបញ្ជូនលឹះតម្ងន់តែប្រមាណឡានហ្នឹងគឺថាទៅហើយអត់មានសល់ទេផ្លូវនឹងខ្ទេចហ្មងតម្រាំរលួយមកសាងសង់វិញមិនដឹងឆ្នាំណាព្រោះវាត្រូវយកទៅចែកឲ្យកន្លែងផ្សេងដែរលុយរបស់យើងរបស់រដ្ឋយើងថាជាជាតិយើងវាខ្វះដែរវាមានសម្បូរទាបានគ្រប់ពេលដែរចឹងហើយការថែទាំសំខាន់ថែទាំមានស្អីថែទាំនោះគឺការដឹកបញ្ជូនកុំឲ្យលើសទម្ងន់បាទធំផុតហើយបើសិនណាជាថាវាមានកលុកឬមួយក៏វាមានដក់ទឹកអាហ្នឹងត្រូវរកវិធីដោះស្រាយបង្ហូរទឹកចេញឬកលុកកលុកអីចឹងទៅជាដើមឡាក់នឹងឡាក់មានច្រើនទៀតផ្លូវជន់បាត់មានរហូតដល់7ម៉ែត្រមិញបើខ្ញុំមិនច្រឡំទេ7ម៉ែត្រដល់នេះមិនតូចទេ7ម៉ែត្រពីដើមផ្លូវ5លេខ5ពីបាត់ដំបងទៅពេញបាន7ម៉ែត្រនោះខំណាស់ខំណាស់9ហ្នឹងអើទាំងចាំហូម9វាកដាលទៅ7បើលើជួនរបត់យើង7ម៉ែត្រហើយបើអានោះវាឡើងដល់20ជាងដែរផ្លូវលេខ5ណាដល់គេធ្វើហើយអានោះមិនមកខាងមកខាង2គីឡូ2គីឡូកន្លះនោះណា2ទៅ2មក2ទៅ2មកខ្ញុំមិនទាន់ទទួលបានរបាយការណ៍ទេវិសាលបងយើងមិនទេសាលបងផ្លូវគេថាផ្លូវលបឿនលឿនភ្នំពេញកំពង់សោមរបាយការណ៍ជាផ្លូវការមិនទាន់មានទេខាងផ្នែកចរាចរណ៍ទេខ្ញុំអត់ចង់ដឹងរឿងអីផ្សេងទេផ្នែកចរាចរណ៍តើស្ថានភាពវាយ៉ាងម៉េចបើទៅវាគ្រោះថ្នាក់មិនគ្រោះថ្នាក់អីម៉េចប៉ុន្តែមកឆៅដបងយើងមិនទាន់ដឹងដែរទេដោយសារអីដោយសារមនុស្សវាភ្លើងភ្លើងនឹងផ្លូវល្អឃើញផ្លូវល្អនឹងថាជើងនឹងវាពឹសបងជន់ជន់ងាកាន់តែលឿនទៅលឿនដល់ដឹងខ្លួនប៉ុន្តែគ្រោះថ្នាក់បានចាប់បានប៉ុន្តែមិនទាន់ទួលរបាយការណ៍ទេខ្ញុំសង្ឃឹមថានឹងទួលបានរបាយការណ៍ឆាប់ឆាប់ក្នុងពេលសាកល្បងមួយខែសាករបស់មួយខែដូចជាខែ10នឹងបាទខែ11បានគេយកលុយនឹងហើយតើមួយខែនឹងតើផ្លូវនឹងវាមានមុខសកម្មមុខអសកម្មយ៉ាងម៉េចគ្រោះថ្នាក់ចរាចរណ៍វាបានកាត់បន្ថយទេល្បឿនដឹងថាលឿនណាបងសោមពីមុនមកយើងធ្លាប់ទៅបើថាទៅផ្លូវលេខ4ធម្មតាជាមួយជុំប្រហែលជា4ម៉ោង4ម៉ោងឡើងដល់5ម៉ោងហ្នឹងបើអ្នកខ្លះក៏ដល់6ម៉ោងអីប៉ុន្តែឥឡូវនេះគឺថាលឿនបំផុត1ម៉ោងកន្លះណាអានឹងលឿនបំផុតហើយប៉ុន្តែជាមួយជុំ2ម៉ោងអញ្ចឹងដឹងថាវាមានមុខសកម្មហើយល្អហើយចំណុចហ្នឹងបាទសួរថាវាគ្រោះថ្នាក់យ៉ាងម៉េចទៀតយើងមិនគាត់ដឹងទេដល់អស់មួយខែទៅបានគេបូកសរុបដកពិសោធន៍ហើយកែលម្អនឹងហើយបើកឲ្យដំណើរការទូទាំងប្រទេសបានឬមិនទាន់បាននៅពេលនោះឯងណាបាទចង់និយាយថាផ្លូវយើងនេះក៏មិនធម្មតាដែរអានឹងដូច highway ក្នុងភូមិយើងអញ្ចឹងណាខ្ញុំស្គាល់ដែរកន្លែងហ្នឹងមិនមែនថាស្គាល់ណាក្នុងឋានៈជាតំណាងរាស្ត្រផងហើយជាអ្នករួមចំណែកដឹកនាំពិសេសក្រោយកងទ័ពវៀតណាមដកឆ្នាំ1989ការឡាយយោបាយនៃគណៈបកប្រជាជនក៏ដូចជាពិសេសការឡាយយោបាយគណៈចិនត្រៃបានបែងចែកភារកិច្ចដើម្បីចុះមកលើកទឹកចិត្តនិងតាមដានសភាពការនៅតាម
តំបន់គេហៅសមរភូមិទន្លេសាបទន្លេសាបតាំងពីកំពង់ឆ្នាំងរហូតមកពោធិ៍សាត់បាត់ដំបងប្រទីបមានជ័យសៀមរាបកងធំកងធំមិនមែនមកបញ្ជាប្រយុទ្ធទេតែមកតាមដានវិភាគការនិងលើកទឹកចិត្តដល់កងទ័ពទាំងកងទ័ពជើងទឹកនៅក្នុងទន្លេសាបនិងកងទ័ពនៅលើគោកអញ្ចឹងខ្ញុំស្គាល់ភូមិសាស្ត្រនៅកន្លែងនេះក៏បានមកដល់កន្លែងនេះដែរលំបាកលំបិនណាស់ដូចក្នុងរបាយការណ៍បានបញ្ជាក់បាញ់មីនេះប៉ុន្តែឥឡូវនេះយើងមានផ្លូវមួយផ្លែតខ្ញុំពីយុគមិញនេះបានតាក់ទងអៃដមសុកលូអាបានខេតខ្ញុំថាបើមានកន្លែងទួលតាចុះយន្តហោះបានតាហ្នឹងមកចុះតាហ្នឹងដើម្បីកុំឲ្យបងប្អូនប្រជាពលរដ្ឋចាំយូរណាប៉ុន្តែគាត់ថាដូចពិបាករគាត់ថា20នាទីទេពីពលិយន្តហោះមកហើយថាបើអញ្ចឹងល្អអញ្ចឹងចុះនៅពលិយន្តហោះទៅធម្មតាទៅហើយធ្វើដំណើរមកក្នុងន័យថាដើម្បីបានលឿនទេបានលឿនប៉ុន្តែយើងមកមិញក៏ផែប៉ុណ្ណឹងដែរផែ20នាទីដែរបាទពីដងមកប៉ុន្តែបើពីមុនមកមកដល់មិនទាន់ដល់ទេប៉ះតែថែម2ម៉ោងលើនឹងទីមិនដល់ពីព្រោះវាអត់បើកបានលឿនទេប៉ុន្តែបើជិះម៉ូតូលឿនជាងចេះទេជិះម៉ូតូលឿនជាងឡានគឺយឺតមកព្រោះអត់មានផ្លូវបើកអញ្ចឹងវេទនាណាស់កន្លែងតែឥឡូវនេះយើងបានហើយបានអីហើយអាសុខសន្តិភាពយើងមានទាំងអស់ហើយទូទាំងប្រទេសអញ្ចឹងណាមិនថាតែឃុំតំបន់យើងទេប៉ុន្តែយើងបានសមិទ្ធផលនេះនេះបានវត្តអារាមណាឬវត្តវិចិត្រយើងមួយវត្តចុងក្រោយតាមមើលវត្តបន្លាយធោហើយបន្លាយនេះមិនជាធោតាមមើលបែបទឹកឯទឹកហូរទៅវាលឺរ៉េរ៉េយ៉ាងទៅហើយបន្លាយធោទេប្រវត្តិហ្នឹងយើងធ្វើដឹងដែរមិនមិនបើថាបន្លាយធោហើយមានសាលារៀនសាលារៀនប្រហែលជាចង់មិនដឹងថាខ្វះប៉ុន្មានទេមិញគឺថាតាណាមួយទៀតខ្វះអាដាមកុលវរៈនឹងរៀបចំសាងសង់នៅពេលខាងមុខនេះបន្តឹមហ្នឹងសាលារៀននិយាយរួមមិនជាខ្វះប៉ុន្មានទេបើមិនដូចពីមុនទេពីមុនគឺថាម៉ោងអញ្ចឹងម៉ោងអញ្ចឹងសមីប្រហែលជាយ៉ាងតិច5 10ដល់សួរដល់ស្អីផ្លូវសាលារៀនវត្តផ្លូវសាលារៀនវត្តអោយស្ពាយយកទៅវិញដើម្បីរកវិធីដោះបើឥឡូវនេះអត់ទេមកអញ្ចឹងអត់មានអត់មានដូសៀអីសុំវត្តសុំអារាមសុំអីបើសុំយកនេះសុំកត់ទៅវិញពីមុនសុំវិហារទៅសុំកត់សុំកត់ឬមួយក៏សុំអីតិចតួចប៉ុណ្ណឹងឯងអានិបិបជាឲ្យឃើញថាយើងបានបំពេញនៅសេចក្តីត្រូវការរបស់ជាបរិយ័តបានថាសំលមមហើយវាមិនលឹះទេហើយក៏វាមិនទាន់គ្រប់ 100% ដែរប៉ុន្តែវាសំស្របមានលទ្ធភាពថាអាចនឹងទទួលយកបានជាបរិយ័តមានលទ្ធភាពថាអាចនឹងឲ្យកូនចៅទៅរៀនសូត្រឲ្យរាប់កលក្ខណៈឲ្យលោកយាយលោកតាគាត់ទៅធ្វើបុណ្យធ្វើទាននៅវត្តអារាមហើយការធ្វើដំណើរក៏ស្រួលដែរណាមានម៉ូតូក្តីមានកង់ក្តីមានឡានក្តីយើងអាចធ្វើដំណើរទៅបានអញ្ចឹងគឺថា
សាលារៀនវត្តផ្លូវភ្លើងភ្លើងតដល់នៅដល់តហើយអាភ្លើងមានហើយនៅទឹកស្អាតតដល់ទឹកស្អាតហើយខ្វះទឹកស្អាតអាហ្នឹងទៅធ្វើទៀតទៀតពួកយើងយើងកាត់ខំអញ្ចឹងផ្លូវភ្លើងទឹកមនុស្សផ្លូវភ្លើងទឹកមនុស្សមនុស្សនៅសាលារៀនហ្នឹងហើយណាសាលារៀនហើយមិនមែនត្រឹមសាលារៀនទេតែមានគ្រូគ្រូមានសិស្សហើយសិស្សរៀនខិតខំរៀនគ្រូខិតខំបង្រៀនមានវិន័យសាលាមានអីកម្មវិធីសិក្សាច្បាស់លាស់មានវត្តណាដើម្បីលើកតម្កើងតម្លៃព្រះពុទ្ធសាសនារបស់យើងកាន់តែល្អប្រសើរថែមទៀតនឹងអានឹងគឺថាតែធនធានមនុស្សដែរហើយផ្លូវយើងកំពុងធ្វើផ្លូវអវត្តផ្លូវភ្លើងខ្វះយើងតឥឡូវយើងតគ្រប់ហើយនៅខ្វះទឹកទឹកអីទឹកស្អាតបើទឹកបកកើនផលយើងអាចថាមានអូរមានបលាយរបស់យើងត្រូវភាសាត្រូវអីដែលមានភ្លៀងមកនេះឥឡូវទឹកចំនួនមើលអត់មានទឹកចំនួនអីធ្ងន់ធ្ងរទេទឹកភ្លៀងនេះទឹកភ្លៀងនេះដោយសារទលេមេកុងយើងវាអត់សូវមានទឹកពីលើមកច្រើនដូចឆ្នាំមុនទេនឹងអញ្ចឹងវាទលឹកទលេមេកុងវាអត់ហូរចូលមកទលេសាបទេឆ្នាំនេះខ្ញុំមិនច្បាស់ទេមិនច្បាស់ 100% ទេប៉ុន្តែតាមដឹងដូចប្រហែលយើងចិត្តបើចូលមកក៏តិចដែរពីមុនគេថាទឹកវាមិនដែលស្រុកណាគេថាគួរគេថានិយាយថាអីទ្រឹស្ដីគេថាណែវាសិតគេថាទឹកមិនដែលហូរទៅមិនដែលត្រឡប់បាក់ខ្មែរយើងវាត្រឡប់បាទឥឡូវនេះវាលែងចង់ហើយវាលែងចង់ត្រឡប់ហើយបាទវាលែងចង់ហូរចូលបាទន័យថាទឹកវាលើមកវាធ្វើទំនប់ច្រើនពេកទំនប់ច្រើនពេកអញ្ចឹងវាអត់ហូរចូលទន្លេសាបទេដល់អញ្ចឹងទឹកឥឡូវសប្តាហ៍ថ្ងៃនេះគឺទន្លេសាបវាខ្វះតែខ្វះទឹកដីភ្លៀងតាមបណ្ដាខេត្តជុំវិញទន្លេសាបហ្នឹងដែលជាខេត្តអាងទន្លេសាបហ្នឹងវាហូរចូលទន្លេសាបចាំបានទឹកនៅនេះគឺវាលឿនវាលឿនណាវាលឿនឆាប់ស្រកណាឆាប់ស្រកឥឡូវនេះព្រៀងភ្លៀងច្រើនយប់ហ៎ចាប់ម៉ោង4ម៉ោង5ឬក៏ម៉ោង3ម៉ោងហ្នឹងគឺថាភ្លៀងរហូតហ៎ភ្លៀងប៉ុន្តែវាអត់លិចជន់ទេខ្ញុំប្រឹកមិញខ្ញុំមើលតាមអ៊ីកូមកតាំងពីពោធិ៍សាត់តាំងពីអីមកគឺទឹកចឹងមែនប៉ុន្តែវាមិនលិចជន់ទេថ្នាក់ថាមើលមិនឃើញស្រែមិនឃើញភ្លឺទេអត់ទេឃើញមើលឃើញអញ្ចឹងគឺថាឲ្យតរាំងប្រហែលជា2ថ្ងៃ3ថ្ងៃទៅគឺទឹកនោះវាទៅអស់គឺទៅអស់ពពុះអីពពុះទលេសាបយើងវាអត់ពេញវាអត់ពេញវាអត់មានទឹកហូរពីទលេមេគង្គមកនឹងវាមានអំណោយផលនឹងដែរប៉ុន្តែអំណោយផលបើហ្នឹងមិនសូវជាល្អមកទេយើងចង់ថាឲ្យទឹកហូរពីទលេមេគង្គមកទលេមេគង្គកាលាទឹកច្រើនទៅលិចនៅលើនោះវាគ្រប់គ្រាន់បានដែរពពុះដាក់ទលេគេចង់បាក់ទឹកលិចដាក់ទលេទឹកអត់អត់ទឹកលិចចូលស្រែចូលភូមិនឹងវាអត់ល្អទេសត្វល្អិតសត្វអីវាច្រើនការបកកានផលមានបញ្ហាទេចឹងហើយកុំបារម្ភអ្នកទលេនឹងគឺថាគេបន់ឲ្យតែលិចទេលិចទេគេត្រៀមដើម្បីនឹងរកកន្លែងសុវត្ថិភាពត្រៀមអីចឹងចឹងគឺសម្រាប់ទឹកសម្រាប់ប្រើប្រាស់នេះយើងពិតជាត្រូវការរយៈពេលបន្ថែមទៀតដើម្បីយើងដោះស្រាយធ្វើម៉េចជូនប្រជាពលរដ្ឋយើងអាចប្រើប្រាស់ទឹកស្អាតបាទក្នុងការប្រើប្រាស់ប្រចាំថ្ងៃនេះការ
សម្អាតខ្លួនអនាម័យខ្លួនឬមួយក៏ការដែលយើងយកទៅធ្វើម្ហូបអាហារឬក៏អាចថាហូបចុកអីយ៉ាងប៉ុន្តែឥឡូវនេះច្រើនយើងច្រើនប្រើទឹកដបបាទទឹកដែលគេពេញចំមកស្រាប់ស្រាប់មកសម្រាប់ប្រើប្រាស់វាជួយបានមកផ្នែកដែរប៉ុន្តែជាមូលដ្ឋានបើសិនយ៉ាងមានយើងមានទឹកស្អាតនៅកន្លែងយើងក៏វាជាឱកាសល្អដែរអាយបងលោកជំទាវអស់លោកលោកស្រីថ្មីថ្មីនេះយើងបានដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រសាឃុំសង្កាត់សម្រាប់អាណត្តិទី5បានបញ្ចប់ខែឧសភាកន្លងទៅហើយបានប្រកាសចូលកាន់តំណែងហើយបានចាត់ទុកថាវាក៏ទៅតែរយៈពេលខ្លីដែរទេនេះជាព្រឹត្តិការណ៍នយោបាយមួយដែលកម្ពុជាយើងបានជ្រើសរើសយកសម្រាប់ចាត់ទុកថាជារបបនយោបាយដែលកម្ពុជាត្រូវប្រកាន់ពីការបោះឆ្នោតជ្រើសរើសអ្នកដឹកនាំនៅនឹងកន្លែងនៅនឹងមូលដ្ឋានឃុំសង្កាត់ហើយការបោះឆ្នោតនេះបានប្រព្រឹត្តទៅល្អណាស់អតី1ត្រង់ថាវិជាបរដ្ឋទៅចូលរួមបោះឆ្នោត 80% នៃអ្នកដែលមានវិជាឈ្មោះបោះឆ្នោតចំនួននេះច្រើនណាស់ល្អទី2ត្រង់ថាដំណើរការបោះឆ្នោតប្រកបដោយសុវត្ថិភាពមានសន្តិសុខស្ដាប់ធ្នាប់អបសារទី3គឺដំណើរការបោះឆ្នោតតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យស្រីពុបនឹងតាមច្បាប់ស្រីពីការបោះឆ្នោតជ្រើសរើសក្រុមប្រសាគុំសកម្មនេះហើយនិយាយដល់ឡាយទៀតក៏ចាត់ទុកថាជាការល្អទី4ដែរសម្រាប់គណៈបកប្រជាជនកម្ពុជាដែលប្រជាពលរដ្ឋលោកបានគ្រប់គ្រងយ៉ាងច្រើនលើសលប់ខេត្តបាត់ដំបងក៏ដូចជាខេត្តភាគច្រើនដទៃទៀតនៅទូទាំងប្រទេសគឺខេត្តបាត់ដំបងទទួលបានអាសនៈជាមេឃុំចៅសង្កាត់ 100% បាទ 100% នៃមេឃុំចៅសង្កាត់ហានិភ័យដែលយើងខ្ញុំមានការបារម្ភបំផុតនៅខេត្តបាត់ដំបងនោះគឺនៅនឹងក្រុងបាត់ដំបងតែម្ដងក្រុងបាត់ដំបងដោយសារមានចលនាប្រគួតប្រជែងខាងនយោបាយយ៉ាងស្រួចស្រាវយ៉ាងតឹងតែងខ្ញុំពិតជាមានការបងប៉ុន្តែទីបំផុតគឺយើងទទួលបានលទ្ធផលល្អនៅទូទាំងសង្កាត់ទាំង10នៅក្នុងទីក្រុងបាត់ដំបងនេះចឹងគឺយកឱកាសនេះដើម្បីថ្លែងនូវការអរគុណកោតសរសើរចំពោះថ្នាក់ដឹកនាំក្រុមការងារក៏ដូចគណៈបកខេត្តស្រុកឃុំសង្កាត់ក្រុងទាំងអស់ដែលបានខិតខំដើម្បីធ្វើការងារនេះបានយ៉ាងល្អប្រសើរហើយប
ការបោះឆ្នោតនេះមែនតើគឺជាការបោះឆ្នោតផ្ទាល់ពីប្រជាពលរដ្ឋមានន័យថាយើងនៅតែបន្តដើម្បីលើកកម្ពស់នៅទូនីតិរបស់ប្រជាពលរដ្ឋហើយបង្កលក្ខណៈសម្បត្តិជូនប្រជាពលរដ្ឋដើម្បីលោកមានឱកាសបានចូលរួមបំពេញកិច្ចការនានាដែលជាផលប្រយោជន៍របស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់ខ្លួនឲ្យកាន់តែល្អប្រសើរថែមទៀតហើយចាត់ទុកថាជាផលប្រយោជន៍របស់គាត់ទាំងអស់គ្នាតែមានគាត់ត្រូវទូលខុសត្រូវរួមចំណាយទូលយើងអនុវត្តនយោបាយគេហៅថានយោបាយវិមជ្ឈការវិសមជ្ឈការប្រែមកថាជានយោបាយមួយដែលយើងទីអំណាចមកឲ្យរដ្ឋបាលផ្នែកក្រមជាតិមិនមែនតែឃុំទេតាំងពីខេត្តស្រុកក្រុងរហូតដល់ឃុំសង្កាត់ទីអំណាចតាមរបៀបពីរយ៉ាងមួយគេហៅថាទីអំណាចតាមរបៀបវិសហមជ្ឈការវិសហមជ្ឈការគឺការរួមគ្នាគ្រប់គ្រងរួមគ្នាចាត់ចែងរវាងថ្នាក់លើនិងថ្នាក់ក្រោមរវាងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិបាទឧទាហរណ៍ធ្វើផ្លូវនេះធ្វើផ្លូវនេះគេមិនបានឲ្យកញ្ចប់ថវិកាទាំងដុលមកឲ្យខេត្តដើម្បីខេត្តចាត់ចែងសាងសង់ផ្លូវនេះដោយមិនបាច់ស្នើសុំទូទាត់ទៅថ្នាក់ជាតិនោះទេគឺគេអនុញ្ញាតឲ្យយើងសាងសង់ផ្លូវនេះរួចហើយរៀបចំគម្រោងតម្លៃផ្លូវដើម្បីយកទៅទូទាត់ជាមួយនឹងក្រសួងរដ្ឋាភិបាលនៅថ្នាក់ជាតិនេះហើយគេហៅថាជារបៀបគ្រប់គ្រងតាមបែបវិសហមជ្ឈការរួមគ្នាគ្រប់គ្រងរួមគ្នាចាត់ចែងរួមគ្នាទទួលខុសត្រូវតែយ៉ាងណាក៏ដោយថ្នាក់ជាតិត្រូវទទួលខុសត្រូវមុនថ្នាក់ក្រោមជាតិអាកាប់ទេអំណាចមួយទៀតគេហៅថាកាប់ទេអំណាចបែបមជ្ឈការមិនទៅទៅហៅថាកាប់ទេអំណាចបែបមជ្ឈការគឺជាការពេលអំណាចផ្ដាច់តែម្ដងឲ្យទាំងសិទ្ធឲ្យទាំងធនធានថវិកាធនធានមនុស្សមកឲ្យរដ្ឋបាលផ្នែកក្រមជាតិដើម្បីចាត់ចែងឧទាហរណ៍ថាធ្វើផ្លូវនេះឬធ្វើបលាយណាមួយធ្វើសម្បត្តិផលណាផ្សេងទៀតឬក៏ការវិនិយោគឲ្យសិទ្ធិអ្នកឯងប្រើប្រាស់ក្នុងថវិកាចំនួនប្រមាណដើម្បីចាត់ចែងខ្លួនឯងទៅខុសត្រូវយ៉ាងម៉េចខ្លួនទទួលខុសត្រូវចំពោះប្រជាពលរដ្ឋនៅនឹងកន្លែងហើយទទួលខុសត្រូវចំពោះរដ្ឋាភិបាលវាខុសគ្នាទាំងនោះវាខុសគ្នាទាំងនោះបានន័យថាគាត់មានសិទ្ធិចាត់ចែងដោយខ្លួនឯងទាំងស្រុងដល់គេទម្លាក់លុយទាំងដុលមក
លុយយើងគេមានកងរបស់គេវិទ្យាគារនៃក្រសួងរដ្ឋវិធបានទេមកចូលកងរបស់ខេត្តរបស់ស្រុករបស់ឃុំរបស់សង្កាត់ឲ្យចាត់ចែងប្រើប្រាស់ទៅហេតុអ្វីបានយើងធ្វើអញ្ចឹងដោយសារថាជាគោលការណ៍ដែលមានតាំងពីដើមមកដែលយើងបានកំណត់មិនមានតាំងតែកំណត់ពីការចាប់ដើមចេញទីចេញនៃដើមទីដំបូងមកចេញដំណើរដំបូងមកថាយើងឯកភាពគ្នាថាយើងពង្រឹងយើងកសាងរដ្ឋបាលឯកភាពរដ្ឋបាលឯកភាពឬក៏យើងប្រើពាក្យម្យ៉ាងទៀតថាយើងពង្រឹងការគ្រប់គ្រងខ្សែតតឹងតាមរបៀបខ្សែតតឹងពីណាធ្លាប់ឆ្លងកាត់ពីសម័យរដ្ឋកម្ពុជាដឹងហើយវាមិនដូចគ្នា 100% ទេក៏ប៉ុន្តែអាចថា 80 ទៅ 90% ដូចគ្នាពេលនោះយើងយកចិត្តទុកដាក់ផ្ដល់ការគ្រប់គ្រងរដ្ឋបាលនេះនៅថ្នាក់ក្រោមជាតិនឹងគឺយកដាក់ពង្រឹងខ្សែតតឹងការគ្រប់គ្រងតាមបែបខ្សែតតឹងបានន័យថាជួយខេត្តជួយស្រុកមានសិទ្ធិដើម្បីបញ្ជាកងទ័ពទៀតបញ្ជានគរបាលបញ្ជាគ្រប់មន្ទីរទាំងអស់ជុំវិញខេត្តដើម្បីចាត់ចែងកិច្ចការនៅក្នុងខេត្តចឹងហើយបានជាសម្ដេចតេជោនៃគណៈមហាសេនាបតីជួយលោកតែងរំលឹកថាសម័យរដ្ឋកម្ពុជាបើយើងមិនធ្វើដូច្នោះទេមិនអាចយើងគ្រប់គ្រងសភាពការបានទេអញ្ចឹងឲ្យអំណាចទៅខេត្តឲ្យអំណាចទៅខេត្តបានន័យថាខេត្តមានលុយមានកាក់ខ្លួនឯងចាត់ចែងស្រុកមានលុយមានកាក់ចាត់ចែងការងារដើម្បីស្ដារសេដ្ឋកិច្ចជីវភាពប្រជាពលរដ្ឋផងហើយដើម្បីទប់ស្កាត់ការវិលត្រឡប់មកវិញនៃរបបប្រល័យពូជសាសន៍ផងស្មៃនោះចឹងឥឡូវទៅយើងធ្វើរបៀបអញ្ចឹងការពង្រឹងរដ្ឋបាលអីភាពនេះប្រែមកថាការពង្រឹងការគ្រប់គ្រងតាមរយៈខ្សែតតឹងពង្រឹងការគ្រប់គ្រងរបៀបខ្សែតតឹងនេះឯងណាខ្សែបដ ாய் នឹងមានដែរក្រសួងនឹងមានដែរប៉ុន្តែជួយវិស័យជំនាញវិស័យជំនាញឬនយោបាយនៃវិស័យនោះតែប៉ុណ្ណោះគឺខ្សែយើងចង់អញ្ចឹងនេះជាគំរូដែលយើងបានរៀនសូត្រពីបណ្ដាប្រទេសនានាមកប៉ុន្តែវាមានមន្ត្រីយើងដែលអាចនិយាយថាខ្ញុំមិនហ៊ានប្រើពាក្យឲ្យវាពិបាកស្ដាប់ទេគាត់ថាមិនយល់ហើយក្តាប់គោលការណ៍មិនជាប់ក្តាប់គោលការណ៍មិនជាប់ច្បាប់លិខិតបទដ្ឋានគតិយុត្តមិនជាប់គោលការណ៍ដើមអញ្ចឹងដូចយើងបានជម្រាបអញ្ចឹងយើងបានឯកភាពនេះចាប់ដៃគ្នាថាយើងខិតខំកំណែតម្រង់រដ្ឋបាលថ្នាក់ក្រមជាតិឲ្យទៅជារដ្ឋបាលមួយដែលខ្លាំងដែលឯកភាពគ្នាគ្រប់គ្រងតាមរបៀបខ្សែតឹងឲ្យវាខ្លាំងដើម្បីចាត់ចែងផលប្រយោជន៍ជូនប្រជាពលរដ្ឋនៅមូលដ្ឋានតែមិនអញ្ចឹងគឺអ្នកដែលថាមិនយល់នឹងគឺទៅជាយល់ថាក្រសួងនេះក្រសួងនោះប្រមូលអំណាចជាពិសេសចោទទៅក្រសួងមកទីថាជាក្រសួងប្រមូលអំណាចប៉ុន្តែខ្ញុំសួរត្រឡប់ទៅវិញថាតើមហាផ្ទៃយកអំណាចទៅមកទុកធ្វើស្អីមកទុកលើហឹងលើស្កាក់ដើម្បីតាំងពីពណ៌មើលយ៉ាងម៉េចមានមែនអត់មានតរសោះ
មែនតែនគាត់នៅអ្នកដើរតួសម្របសម្រួលដើម្បីយកអំណាចមកជូនរដ្ឋបាលថ្នាក់ក្រោមជាតិនិងយកអំណាចមកឲ្យប្រជាពលរដ្ឋទេមើលចោះបើខុសពីខ្ញុំថាមានអំណាចណានៅក្នុងក្រសួងមហាផ្ទៃអត់មានទេហើយក្រសួងមហាផ្ទៃផ្នែករដ្ឋបាលស៊ីវិលនេះឥឡូវយើងកាត់បន្ថយបដាបដាហើយទេក្របខណ្ឌមករដ្ឋបាលថ្នាក់ក្រុងជាតិនៅសល់ប្រមាណ100អ្នកទេនៅលើនោះទៅមុខទៀតប្រហែលជាមនុស្សនៅសល់មិនលើសពី1000អ្នកអាចក្រោមនឹងផងនឹងផ្នែករដ្ឋបាលផ្នែកស៊ីវិលនៃក្រសួងទេបើនៅសល់តែខាងនគរបាលទេដោយសារអីដោយសារកិច្ចការយើងបានទេមកអស់ខាងក្រោមអស់ខាងក្រោមចឹងមិនមែនក្រសួងឥឡូវឧទាហរណ៍ថាវិការប្រចាំឆ្នាំរបស់ខេត្តមានច្បាប់របស់គេហើយទៅដល់នេះក្រសួងហិរញ្ញវត្ថុគេចាត់ការតាមនីតិវិធីច្បាប់ទេលុយទេកាក់ឬទេតាមណាអីតាមណីមកខេត្តអត់មានឆ្លងកាន់មហាផ្ទៃទេអស្រុកក៏ដូចគ្នាដែរស្រុកសពថ្ងៃនេះមិនមានណែកានីរបស់ស្រុកហ្នឹងមិនចឹងទេមាន account របស់ស្រុកមិនចឹងនៅទលាគាណាបើនឹងទៅរស់ហើយក្រសួងរៃវត្ថុដល់ឆ្នាំគឺមិនទេមកអោយមានឆ្លងមហាផ្ទៃណាអោឃុំមិនដូចគ្នាទៀតឃុំមិនទេមកត្រង់មានទេតាមមហាផ្ទៃខ្ញុំនិយាយសិនបើទេបានណាអត់ទេវាទៅជាយល់ចឹងតែការពិតទៅអ្នកដែលប្រមូលអំណាចអ្នកនុងទេគេទេដោយសារគាត់មិនចង់បាត់អំណាចមិនចង់បានអំណាចទៅទៅចោតមកថាមហាទេវប្រមូលមែនតែខ្ញុំប្រមូលមកឲ្យអស់លោកនេះទេមកជូនប្រជាពលរដ្ឋតាខ្ញុំប្រមូលមែនប៉ុន្តែមកឲ្យខេត្តមកឲ្យស្រុកមកឲ្យឃុំតាឥឡូវមើលមកខ្ញុំថាខុសថោណាដែលថាក្រសួងមហាទេវប្រមូលណាខ្ញុំមិនឯកភាពមានថ្នាក់រដ្ឋមន្ត្រីខ្លះបំភ្លឺដល់ហើយខ្ញុំថាបំភ្លឺដល់ល្ងងខ្លួនឯងប៉ុន្តែមិនគេល្ងងទេគេឆ្លាតប៉ុន្តែខ្លះខាងខូចមិនចង់ទេអំណាចព្រោះទេទៅវាបាត់ផលប្រយោជន៍អីទេបាត់ផលប្រយោជន៍តាមស៊ីតាមចុកគម្រោងមួយមួយយកមកផ្លូវនេះធ្វើអស់ប្រមាណថាអស់មួយលានតម្លៃអស់ប្រមាណដែលធ្វើជាក់ស្ដែងចាយជាក់ស្ដែងបានតែ40ម៉ឺននឹងចាត់ទុកថាខ្លាំងផ្លូវសុំទោសយើងនិយាយអញ្ចឹងខ្ញុំមិនមែនហែកប៉ុន្តែរឿងខ្លះដែលខ្ញុំមិនអាចទ្រាំបានខ្ញុំនិយាយដែរមែនវាវាកាន់នៃខ្លះនេះវាមិនមែនទាំងអស់ទេចង់និយាយអញ្ចឹងណាអាហ្នឹងយើងទៅមើលឃើញអញ្ចឹងបានថាដល់គាត់ចោលអញ្ចឹងមកខ្ញុំថាទេមែនទេខុសហើយអ្វីដែលក្រសួងមហាផ្ទៃខំប្រឹងប្រែងនឹងដើម្បីពោលចេះយើងខំដុតដៃដុតជើងធ្វើម៉េចឲ្យធ្វើម៉េចឲ្យបោះឆ្នោតឃុំមួយឆ្នាំណាក្រុមការងារផងអ្នកនៅនឹងកន្លែងផងណាជួយជ្រោមជ្រែងសមាជិកបកយើងនៅមូលដ្ឋានធ្វើម៉េចឲ្យគណៈបកឆ្នាំដល់ឆ្នាយើងយកពួកនឹងមកធ្វើអីនោះយកមកថ្វាយគុំហ្នឹងទុកឲ្យថ្វាយគុំហ្នឹងទៅប្រើពួកគាត់
ហើយទៅពួកគាត់នឹងធ្វើអីទៅបម្រើប្រជាជនគាត់ទៅធ្វើកណីភាពជាមួយប្រជាជនមុនគេបងអស់ហើយបានអីមកធ្វើកណីភាពបើយើងមិនឲ្យអំណាចគាត់មិនឲ្យធនធានគាត់គាត់បានអីមកធ្វើកណីភាពគាត់មិនអាចដើរគេដើរសពះប្រជាជនទៅធ្វើកណីភាពកើតទេព្រោះតោះថាប្រជាជនសុំផ្លូវបានផ្លូវយូរឆាប់ប្រជាជនមានទំនាស់ដីធ្លីយើងដោះស្រាយគាត់យូរឆាប់ប្រជាជនទឹកលិចយើងទៅដល់មានបញ្ហារងគ្រោះដោយបញ្ហានេះបញ្ហានោះយើងទៅដល់មានមកដើម្បីដោះស្រាយជាមួយគាត់ទុកលំបាកអីមិនទៅតែហៅថាការធ្វើកណីភាពគឺការទទួលខុសត្រូវចំពោះប្រជាពលរដ្ឋព្រោះអញ្ចឹងយើងមិនមែនការចូលរួមគ្រប់គ្រងមិញយើងថាប្រជាជនគាត់ទៅបោះឆ្នោត 80% នឹងមិនមែនគិតថាប្រជាជនសាមញ្ញណាខ្ញុំក្នុង 80% វាខ្ញុំដែរ 80% វាសក់លូដែរនោះមែនទេអហើយ 80% នឹងមានអស់លោកមិនឃុំមិនស្រុកណាមិនអញ្ចឹងដែរមានន័យថាម៉េចមានន័យថាទាំងអស់គ្នាគ្រប់គ្រងនយោបាយនឹងបាននាំមានទៅបោះឆ្នោតរដ្ឋមន្ត្រីទាំងអស់នោះក៏ទៅបោះឆ្នោតដែរបើមិនគ្រប់គ្រងមិនទៅបោះឆ្នោតទេបើទៅបោះឆ្នោតហើយយើងមិនធ្វើយកមកតាំងលម្អឲ្យម៉េចហើយមិនមែនបោះឆ្នោតទេតែលើកតម្កើងអស់លោកទៅជាវាយនេះពិជាបរដ្ឋនេះមិនមែនចង់និយាយចឹងទេអស់លោកខ្ញុំមិនហៅថាបាយព្រាវទេក៏ប៉ុន្តែជាអ្នកបម្រើសេវាជូនប្រជាពលរដ្ឋយើងនិយាយពីលើសពេកដូចសម័យបែកក្រហមថាទាំងអស់គ្នាសិតខ្ញុំបម្រើប្រជាពលរដ្ឋដល់ទីបំផុតវាធ្វើតាមតែប្រាស់តែយើងវាមិនមែនអញ្ចឹងវាមិនមែនអញ្ចឹងនេះហើយជាបញ្ហាថាការយល់ទីមួយខ្ញុំថាយល់ចោះមិនបានមិនយល់ហើយធ្វើចេញដំណើរ20ឆ្នាំហើយចេញ20ឆ្នាំហើយកំណែតម្រង់វិមជ្ឈការវិស័យបាននៅជែកគ្នាវ៉ែចូលឡើងចូលឡើងមកដល់ឥឡូវវាមានអ្នកមួយចំនួននៅតែល្ងើអញ្ចឹងនៅតែងងអញ្ចឹងណាអត់យល់របបយើងគេជារបបដែលយកប្រជាជនជាសំខាន់ដែរយកជាបង្អែកការបម្រើប្រជាជនបានល្អមានដែលជាចៃឆ្នោតទេហើយស្រុកនោះវាសុខសប្បាយហើយវាមិនអាយប្រមាណអ្នកនៅខាងលើធ្វើបានទាំងអស់ទេចៃការងារមកឲ្យខាងក្រោមធ្វើភូមិធ្វើអីបានឲ្យធ្វើទៅស្រុកធ្វើឃុំធ្វើអីបានឲ្យធ្វើទៅស្រុកធ្វើអីបានទៅខេត្តធ្វើអីធ្វើបានហ្នឹងបកលក្ខណៈឲ្យគេទៅឥឡូវខ្ញុំទៀមទាឲ្យខេត្តមានសិទ្ធិសម្រេចទទួលយកការវិនិយោគនៅទឹកប្រាក់ចំនួន5លានដុល្លារក្នុងការវិនិយោគមួយបើខេត្តដឹងគាត់ចេះតាក់ទាញការវិនិយោគបាន10ប្រហែលមកថាមួយឆ្នាំគាត់បាន50លានទេទទួលបានការវិនិយោគ50លានគាត់តាក់ទាញបាន20លុយទៅតាមនោះដែរតែឥឡូវយើងសួរថាតើខេត្តណាធ្វើបានលើមិនទាន់មានទេហើយពេលដែលខេត្តធ្វើបានឬមិនបាន
ចំណុចសួរថាតើនរណាទទួលខុសត្រូវមុនគេទទួលខុសត្រូវទូទៅទាំងអស់គ្នាទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិប៉ុន្តែសួរថានរណាទទួលខុសត្រូវមុនគេមិនបានស្ដីថាអញឲ្យហើយ5លានឲ្យឯងធ្វើប៉ុន្តែឯងមិនក៏ធ្វើតែឯងធ្វើមិនឯងទូខុសត្រូវគេមិនមែននិយាយចឹងទេគេអត់និយាយចឹងទេកាលណាខេតធ្វើមិនបានក្រសួងថ្នាក់ជាតិទៅទូខុសត្រូវមុនគេមើលតាមរដ្ឋធម្មនុញ្ញនឹងក្រសួងថ្នាក់ជាតិតាមវិស័យមួយមួយឧទាហរណ៍ថាឥឡូវ CDC គណៈកម្មការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាអភិវឌ្ឍកម្ពុជា CDC គាត់មានភារកិច្ចដើម្បីនឹងសម្របសម្រួលទៅលើការអភិវឌ្ឍគ្រប់វិស័យប៉ុន្តែក្រសួងវិស័យមួយមួយក៏ដូចគ្នាដែរឥឡូវអូបាថាគេមកវិនិយោគវិស័យកសិឧស្សាហកម្មបាទក្រសួងឧស្សាហកម្មឃើញទេក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកទេសនវានុវត្តនឹងនឹងក៏ទៅទូទៅត្រូវដើម្បីសំខាន់ការបដិសបដាធនធានមនុស្សនឹងទៅរៀបចំបែបបត់រៀបចំកម្មវិធីបដិសបដាក្រសួងណាផ្សេងទៀតកសិកម្មដូចនេះចាក៏ទទួលខុសត្រូវយើងអីបដោះបដាហ្នឹងក៏គេចង់និយាយអញ្ចឹងមិនបានដីថាអូអញកាត់ឲ្យឯងហើយឯងធ្វើមិនបានឲ្យឯងធ្វើទៅឯងធ្វើមិនបានឲ្យឯងទទួលខុសត្រូវលេងអញ្ចឹងមកគឺល្ងងសុតមកហើយមកមិនទទួលខុសត្រូវមកហើយប្រច្រាស់ជាមួយនឹងច្បាប់យើងធ្វើច្បាប់អីបើយើងមិនអនុវត្តច្បាប់មកចាំធ្វើទេនាំទៅហន់ទៅជែកច្បាប់ម្ដងម្ដងចង់ឈ្មោះគ្នាបើធ្វើច្បាប់បានហើយមិននាំគ្នាអនុវត្តធ្វើអីកើតអត់កើតទេអានេះហើយជាបញ្ហាអញ្ចឹងកុំថាឯងឥឡូវកិច្ចការនេះកិច្ចការនោះបង្កល់ឲ្យរដ្ឋបាលឯកភាពខេតខេតធ្វើបានគឺខេតហ្នឹងត្រូវទូខុសត្រូវមែនទេយើងអ្នកខាងលើក៏ទូខុសត្រូវបើអញ្ចឹងគេបង្កើតរដ្ឋាភិបាលទៅអីមានតែខេតបានហើយណែបង្កើតឲ្យមានក្រសួងស្ថាប័នបានធ្វើអីមានតែខែបានហើយយុរដ្ឋមន្ត្រីលោកបញ្ជាត្រង់មកយវ៉ៃខែមកចោលហើយអាហ្នឹងខែទូត្រូវប៉ុន្តែវាមាននោះវាមានរដ្ឋមន្ត្រីអស់លោករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលខុសត្រូវទៅលើនយោបាយរដ្ឋមន្ត្រីមុនគេទី2ទទួលខុសត្រូវចំពោះមុខរដ្ឋសភាឃើញទេអញ្ចឹងវាមានខ្សែកណ្ដីភាពរបស់វារបស់វាយវ៉ៃខែទទួលខុសត្រូវធ្វើកណ្ដីភាពមួយវិញធ្វើកណ្ដីភាពជាមួយរដ្ឋាភិបាលតើកណ្ដីភាពមួយរដ្ឋាភិបាលជាមួយពីដែរជាមួយនាយករដ្ឋមន្ត្រីនិងជាមួយរដ្ឋមន្ត្រីទាំងអស់តាមវិស័យបើកាលណាការអប់រំសិក្សាធិការវាខ្សោយនៅខេត្តបាត់ដំបងសុកលោកត្រូវទទួលខុសត្រូវជាមួយហងជួននរិនហងជួននរិនត្រូវទទួលខុសត្រូវចំពោះនយោបាយរដ្ឋត្រីចំពោះរដ្ឋាភិបាលអានខ្សែកណ្ដីភាពវាទៅអញ្ចឹងតាមខ្ញុំយល់កសិកម្មក៏ដូចគ្នាអាវត្តជនបត្តិក៏ដូចគ្នា
ព្រោះគេថារដ្ឋបាលខេត្តហ្នឹងតំណាងរដ្ឋាភិបាលអញ្ចឹងតំណាងរដ្ឋាភិបាលមកនៅតំណាងរដ្ឋាភិបាលតំណាងនាយករដ្ឋមន្ត្រីតំណាងឲ្យគ្រប់រដ្ឋមន្ត្រីទាំងអស់អាហ្នឹងទី1ខ្សែកណ្ដាលភាពទី1របស់គាត់តែខ្សែកណ្ដាលភាពទី2របស់គាត់ត្រូវទទួលខុសត្រូវចំពោះប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចរបស់ខ្លួនឲ្យច្បាស់ហ្នឹងណាពីព្រោះអីឥឡូវមានមនុស្ស2ក្រុមដែលធ្វើការទៅជារដ្ឋបាលខេត្តគឺមនុស្សដែលជាប់ឆ្នោតដោយការបោះឆ្នោតនិងមនុស្សដែលតែងតាំងដោយរដ្ឋាភិបាលបោកបញ្ចូលគ្នាទៅជារដ្ឋបាលខេត្តអញ្ចឹងគឺទទួលខុសត្រូវចំពោះរដ្ឋាភិបាលពិតមែនដែលឯងទទួលការបោះឆ្នោតប៉ុន្តែវាស្ថិតនៅក្នុងអង្គការនីតិប្រតិបត្តិក្រមរដ្ឋសារក្រមរដ្ឋសារមិនមែនធ្វើកិច្ចនីតិភាពជាមួយនឹងសភាទេនឹងក្រមរដ្ឋសារស្រុកក្រមរដ្ឋសារឃុំក្រមរដ្ឋសារសិកានោះធ្វើកិច្ចនីតិភាពមួយរដ្ឋាភិបាលមួយរដ្ឋាភិបាលនេះបែកខាងចឹងចឹងហើយចំណុចនេះខ្ញុំគាត់នឹងយកឱកាសនេះដើម្បីធ្វើការបញ្ជាក់បន្តិចតទៅនឹងបញ្ហានេះដោយសារថាវាជារឿងសំខាន់ដែលយើងកំពុងតែកំណែតម្រង់កំណែតម្រង់ខ្ញុំក្នុងឋានៈជាប្រធានគណៈកម្មការជាតិកំណែតម្រង់វិមជ្ឈការវិធានការខ្ញុំមានភារកិច្ចដើម្បីការពារនយោបាយកំណែតម្រង់នេះជាសេនាធិការជួនសម្ដេចប្រមុខរដ្ឋាភិបាលមែនគាត់ណាយកឈ្មោះប៉ុណ្ណឹងទេធ្វើបានបានហើយទៅទេទៅខិតខំធ្វើបាទឥឡូវយើងធ្វើបានមកដល់ពេលនេះដំណើរការគេគ្រប់គ្រងមកប្រទេសគេគ្រប់គ្រងលើសកលលោកទូកលលោកទៀតការបោះឆ្នោតឃុំបោះឆ្នោតនេះកំណែតម្រង់មជ្ឈការវិស័យប្រការមានដែលមូលនិធិមានថវិកាជំនួយសកម្មបត្តិការជាបន្តបន្តមកអានោះចឹងជាចំណុចដែលយើងទៅបន្តថតទៀតហើយក្នុងគោលដៅអីគោលដៅមិនរួមគ្នាធ្វើឲ្យជីវភាពរស់នៅរបស់ប្រជាជនកាន់តែប្រសើរឡើងពាក្យមួយម៉ាត់ខ្លីមកប៉ុណ្ណឹងទេអ្វីអ្វីដែលយើងធ្វើនៅធ្វើឲ្យប្រជាជនរស់នៅបានសុខមានជីវភាពគ្រប់គ្រាន់សុខសប្បាយប្រសើរឡើងនឹងដែលយើងចង់បានប៉ុណ្ណឹងយើងចង់បានប៉ុណ្ណឹងនេះបញ្ហាដែលចង់បញ្ជាក់បន្តិចតកតងនឹងបញ្ហានេះខ្ញុំសរុបមកថាក្រសួងមហាផ្ទៃមិនមុំម៉ាច់ចំណាយមិនដាក់ខ្លួនឯងទេអត់ទេកាត់ដែរតែកាត់ឲ្យមកក្រុមឲ្យកាត់ហើយទៅហើយកាត់បុគ្គលិកអស់មកទាំងអស់នោះនិយាយរួមអត់មានទៅទៀតទេបាទការតែងតាំងអីទាំងអស់ហ្នឹងឥឡូវនៅស្រុកនៅខេត្តតាបុគ្គលិករបស់សាលាខេត្តមែនខ្ញុំអ្នកចង្អុលតែងតាំងសញ្ញាតែងតាំងតាំងពីប្រធានការឡៃអនុប្រធានការឡៃណាឥឡូវខេត្តទេយវាយខេត្តទេមានតែបើមិនច្រឡំដូចមាននាយករដ្ឋបាលហើយនាយករដ្ឋបាលក៏ខេត្តស្នើទីទៀតតែខេត្តទៅបានខ្ញុំនិយាយប្រធានទីទាំងអស់ដូចគ្នាអញ្ចឹងពីមុនមកគឺក្រសួងទាំងអស់មិនអញ្ចឹងយើងទម្លាក់មកឲ្យខេត្តតរខេត្តស្នើហ្នឹងទៅបានក្រសួងសញ្ញាបើអត់មានខេត្តទេក្រសួងអត់សញ្ញាការទេហើយពីអនុប្រធានមន្ត្រីចុះមកដល់បុគ្គលិកហើយនឹងរើសទៀតរើសនឹងក៏កំពុងគ្រប់គ្រងដើម្បីទ្រង់រើសឲ្យបានល្អរើសបុគ្គលិកក៏ខែទៀតហើយនឹងអំណាចធំណាស់អំណាចគ្រប់គ្រងមនុស្សអំណាចគ្រប់គ្រងមនុស្សវាចង់និយាយថាជាអំណាចប្រមុខផ្ដុំមួយហើយបើគ្រប់គ្រងមនុស្សបានទេអីក៏កើតមែនទេរស់លុយក៏បានអីក៏បានតែគ្រប់គ្រងមនុស្សមិនបានហ្នឹងអានគេឲ្យអំណាចប៉ុណ្្នឹងហើយ
អញ្ចឹងខេត្តក៏មិនត្រូវបដាបដោយថាបើចឹងទេខ្ញុំធ្វើបង្កើតទៅបន្ទោសក្រសួងក៏មិនត្រូវដែរបើក្រសួងថាបើខេត្តធ្វើបង្កើតបន្ទោសខេត្តក៏វាមិនត្រូវដែរត្រូវទទួលខុសត្រូវរៀងខ្លួនអត់មានអ្នកណារួចខ្លួនទេអត់មានអ្នកណារួចខ្លួនទេក្នុងន័យនេះគឺខ្ញុំសូមរំលឹកបញ្ហាមួយដែរខ្ញុំឲ្យឯកឧត្តមសកលថារដ្ឋលេខាធិការប្រចាំការក្រសួងមហាផ្ទៃចុះលេខាមកខេត្តពាក់ព័ន្ធទាំងអស់នៅទូទាំងប្រទេសជាតិកម្ពុជាឲ្យត្រួតពិនិត្យនិងដោះស្រាយបណ្ដឹងរបស់ប្រជាពលរដ្ឋខ្ញុំមិនដឹងថាខេត្តបាត់ដំបងបានទទួលនៅទេពេលបានទទួលសូមឲ្យពិនិត្យបានមកចាត់ខ្ញុំក៏ដឹងដែរថាពាក្យបណ្ដឹងមួយចំនួនវាយូរហើយហើយពិបាកដោះស្រាយណាស់បណ្ដាពីមិនដឹងខ្លះវាក៏អាចដោះស្រាយបានអាណាយើងដោះស្រាយបានមុនយើងដោះទៅអានេះសុំយ៉ាងហ្នឹងគឺគាត់ប្តឹងតាម Facebook របស់ខ្ញុំទេតាម Facebook របស់ខ្ញុំទេនៅសល់រឿងច្រើនណាស់6 700រឿងមិនទាន់ដោះស្រាយឧទាហរណ៍ប្រទេសនេះហើយយើងដោះស្រាយបានច្រើនទេដោះស្រាយបានច្រើនអញ្ចឹងគឺថាណែទៅខិតខំដោះស្រាយនឹងមិញអាដងកុលវរៈរាជការខ្ញុំថាធ្វើវិធានការសាធារណៈទៅជាបរិបទលោកស្នើសុំសាលាហ្នឹងល្អល្អតាហើយវិធានការជាណែវិធានការសាធារណៈហ្នឹងមិនសំដៅទៅលើថាគាត់សុំអីឲ្យសុំមកតែប៉ុណ្្នឹងទេវិធានការសាធារណៈហ្នឹងគឺថាគាត់ត្រូវចូលរួមឆ្លោះបញ្ចាំងគាត់ត្រូវធ្វើជាកញ្ចក់បាទឲ្យពួកគាត់ហ្នឹងដើរតួជាកញ្ចក់ដើម្បីយើងឆ្លោះមានន័យថាតើការគ្រប់គ្រងការដឹកនាំការចាត់ចែងនេះនៅក្នុងភូមិហ្នឹងនៅក្នុងឃុំហ្នឹងមានមុខសកម្មមិនសកម្មយ៉ាងម៉េចសកម្មអសកម្មយ៉ាងម៉េចដើម្បីយើងយកមកយើងពិនិត្យអាណាវាស្របយើងដោះស្រាយអញ្ចឹងពួកគាត់ហ្នឹងហើយដើរទូជាកញ្ចក់ទៅរកកញ្ចក់នេះណាកញ្ចក់នឹងប្រជាជនហ្នឹងហើយអាហ្នឹងចឹងបើថាប្រជាជនក៏ផ្ដល់យោបល់មកក្នុងនៃស្ថាបនាអានឹងយើងទទួលយកទៅបាទពីដើមសម័យខ្មែរក្រហមមកពីដើមសម័យខ្មែរក្រហមវាប្រើពាក្យតិចទៀនស្វ័យតិចទៀនពាក្យហ្នឹងវាអត់មានអីអាក្រក់ទេប៉ិនវាធ្វើយុះពេកវាធ្វើហួសហេតុពេកហួសហេតុពេកអានេះកញ្ចក់ហ្នឹងគឺជាការតិចទៀនណាបានយើងប្រើពាក្យតាយកទទួលយកការតិចទៀនណាការរិះគន់ណាណាឥឡូវយើងប្រើយើងប្រើតែកញ្ចក់តែប៉ុណ្្នឹងឯងតែនោះឯងទីជួរនោះឯងអត់ដល់ស្វ័យតិចទៀនមិនឆ្លោះកញ្ចក់ខ្លួនឯងតែឆ្លោះកញ្ចក់ខ្លួនឯងបានតែយើងស្វ័យតិចទៀនមើលខ្លួនឯងមើលស្អីខុសត្រូវតាណាយទៅណាមួយថ្ងៃកន្លងមកពីរថ្ងៃកន្លងទៅហើយយើងកែទៅចំណុចមួយទៀតដែលខ្ញុំចង់បញ្ជាក់ថាពេលបុណ្យជុំបិណ្ឌកន្លងទៅនេះនៅទូទាំងប្រទេសមានប្រជាពលរដ្ឋប្រមាណ1,200,000នាក់គាត់បានដើរកំសាន្តធ្វើបុណ្យតាមវត្តអារាមផងហើយក៏ទៅតាមរមណីយដ្ឋានអីនេះអាចចុះឡើងយល់ផងប៉ុន្តែសម្រាប់ខេត្តបាត់ដំបងយើងគឺជាខេត្តទី1លេខ1ទៅលេខ1ដែលបានទទួលទេសចរទាំងក្នុងនិងក្រៅប្រទេសច្រើនជាងគេ
ហូតដល់21ម៉ឺនអ្នកជាងយើងឥឡូវនេះយើងត្រូវរមូលហេតុបាទសូមឲ្យរដ្ឋបាលខេត្តសិក្សាស្រាវជ្រាវដើម្បីរមូលហេតុថាតើមកអីបានគេចូលចិត្តមកលេងបាត់ដបងសូមទោសបើខ្ញុំនិយាយទៅថាមកវិស្រីស្អាតទេមិញប្រកែតាក់ទាញគេមិញឬមកវិស្អីគឺចឹងណាយើងទៅស្រាវជ្រាវឯងខ្ញុំនិយាយលេងទេមិញបើយ៉ាងនិយាយចឹងថាមានស្អីមួយជាការតាក់ទាញមកចូលចិត្តមកណាមកហូបឆ្ងាញ់តែសំណាក់ល្អអនាម័យភាពរាក់ទាក់ញញឹមមិនយ៉ែនឬបុយស្អីទៀតពួកយើងវ៉ាន់មានប្រសាទអីធំដុំដូចជាជំនឿទេអត់មានសមត្ថទេតែបើមិនលេងច្រើនជាងគេនេះចំណុចនេះជាចំណុចល្អដែលយើងពោះធំបំផុតគឺយើងឯងកតាយើងឯងយើងខិតខំស្រាវជ្រាវទៅស្រាវជ្រាវដល់មូលហេតុឯងដើម្បីយើងពង្រីកវាហើយតាក់ទីថែមទៀតបាទខ្ញុំនេះជំងឺនេះខ្ញុំនៅសំណេះសំណាលជាមួយបងប្អូនប្រជាពលរដ្ឋជាពិសេសគឺកីឡាករកីឡាការនីមហាជនប៉ុណ្ណឹងទុកពិធីណែអំទុកតាមប្រពៃណីរបស់យើងនេះអំពីបញ្ហាមួយចំនួនតកតរឿងនឹងដែរទេបើស្ទឹងសង្កែយើងបានអភិវឌ្ឍតាមរយៈការបិទទុកទឹកຕົកនៅស្ទឹងអេណែសាលាគណុបឡាអនេះហើយចឹងនេះទឹកកំពស់ទឹកនេះវាឡើងដល់ទៅ2ម៉ែត្រប៉ិនបើសិនណាជាពេលទឹកភ្លៀងវាស្រកទៅក៏គេទុកកម្រិតទឹកនឹង11ម៉ែត្រដែរបើ11ម៉ែត្រទឹកនឹងវាល្អមែនតើប៉ុណ្ណាដូច្នេះតាមរយៈនឹងយើងអាចពង្រីកមុខរបរឬមួយក៏វិស័យទេសចរបានច្រើនទៀតបាទនេះតកតងបញ្ហាបុណ្យជុំបុណ្យនេះហើយក្រៅពីនេះយើងបាននឹងកំពុងប្រក្រាបបើកយុទ្ធនាការប្រក្រាបនៅបទល្មើសមួយចំនួនដែលជាបទល្មើសគេហៅថាគ្រោះថ្នាក់ដល់សន្តិសុខជាតិរបស់យើងដល់កិត្តិយសកិត្យានុភាពរបស់កម្ពុជាដល់ផលប្រយោជន៍របស់កម្ពុជាក៏ដូចជាប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងទីក្នុងប្រទេសប៉ះពាល់ដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋនោះគឺទី1ល្បែងអនឡាញល្បែងអនឡាញវាមាន2ប្រភេទប្រភេទទី1អាល្បែងអនឡាញលេងជាមួយនឹងជនជាតិបរទេសនៅខាងក្រៅតែខាងក្នុងនេះក៏ជនជាតិបរទេសដែរតាមរយៈនេះហើយវាអត់មានច្បាប់ទម្លាប់ទេព្រោះរដ្ឋាភិបាលយើងបានបិទមិនអនុញ្ញាតឲ្យល្បែងអនឡាញលេងតាមរយៈល្បែងអនឡាញនេះវាបង្កើតនៅបទល្មើសមួយចំនួនទៀតបទល្មើសអីបទល្មើសជួញដូរមនុស្សគ្រប់ទម្រង់
វាកើតតាមហ្នឹងគ្រប់ទម្រង់ទម្រង់ស្អីខ្លះទម្រង់ការធ្វើទរណកម្មវាដំក្រំធាក់ការជួយដូរផ្លូវភេទការចាប់ចម្រិតការបិទសិទ្ធិសេរីភាពហើយនឹងការជួយដូរមនុស្សត្រង់ត្រង់តែម្ដងហ្នឹងចង់និយាយថាយកមនុស្សធ្វើជាចំណេញតំណែងត្រង់បានជាតំណែងហើយយកមកច្រាំទៀតនេះហើយដែលវាជាឋានភាពមួយយើងមិនអាចទុកបានគ្រោះថ្នាក់ដល់ប្រទេសជាតិយើងបុកមាត់កិត្តិយសភាពរបស់កម្ពុជាលើឆាកអន្តរជាតិអញ្ចឹងយើងកំពុងតែប្រក្រាបមនុស្សមិនទាន់អស់ទេមិនទាន់អស់ទេគាត់ថាស្កាបន្តិចស្កាបន្តិចហើយយើងបន្តទៀតយើងបន្តធ្វើហើយក្នុងន័យនេះខ្ញុំសូមអំពាវនាវឲ្យមានការគ្រប់គ្រងនិងចូលរួមបងប្អូនយើងតកល់ផលប្រយោជន៍ជាតិជាធំបងប្អូនពោលបំចឹងគឺបាត់ល្មើសវាកើតឡើងដូចជាបាត់ល្មើសមិញខ្ញុំមិនទាន់យល់អត់ថាបាត់ល្មើសជួយដូរអាវុធបាត់ល្មើសគ្រឿងញៀនក៏វាទៅតាមនឹងដែរឃើញទេស៊ីសំណងសោកប៉ាន់តាមនឹងដែរលៀងលុយក៏ខ្វក់អាចមួយចំនួនតាមនឹងដែរអញ្ចឹងគេថាវាជាប្រភពនៃជំងឺមហារីកសង្គមមួយបើអនឡាញមួយទៀតនៅតាមតុកទាវឃើញទេភ្នាល់នេះចាក់បាល់ចាក់នេះចាក់នោះអីចឹងអាហ្នឹងហៅអនឡាញដែរអញ្ចឹងណាអនឡាញក្នុងទីហ្នឹងប៉ុន្តែនេះតរោសមត្ថភាពជំនាញទីកោបាជំនាញខាងបច្ចេកទេសនោះបាត់ល្មើសបច្ចេកវិទ្យាហ្នឹងគេហៅថាបាត់ល្មើសបច្ចេកវិទ្យាអាមួយមិញក៏បាត់ល្មើសបច្ចេកវិទ្យាដែរគេនិយាយពីមុនមកដូចចាក់ទឹកនៅក្បាលទាទេសម្រាប់ខ្ញុំអីនេះគេនិយាយថាប្រឆាំងបាត់ល្មើសបច្ចេកវិទ្យាប្រឆាំងបាត់ល្មើសប៉ុន្តែយើងវាមិនយល់ព្រោះយើងអត់ទាន់មានអាបច្ចេកវិទ្យាខ្លួនដល់មកកើតខ្លួនឯងអូអាហ្នឹងទៅបាត់ល្មើសបច្ចេកវិទ្យាអានឹងសម័យ digital ណែនេះមានមុខសកម្មរបស់វាប៉ុន្តែមុខសកម្មវាក៏មានដែរនេះជាបញ្ហាទី1ទី2យើងប្រក្រាបលបែងស៊ីសងនៅក្នុងមូលដ្ឋានយើងនេះអានឹងក៏មិនត្រូវមើលស្រាលទេព្រោះវាអស់ខោខ្លីឃើញទេអស់ប្តីអស់ប្រពន្ធក៏មានដែរអស់បងអស់ប្អូនក៏មានដែរលែងលះគ្នាដោយសារអីដោយសារលបែងសុំទោសតែខ្ញុំដឹងណាបើសិនណាប្រុសប្រុសលេងលបែងមិនស្រីអីមកទេបើស្រីលេងលបែងទៅទាំងអស់សុំទោសសុំទោសបើនិយាយចឹងទៅវាខុសវាចឹងអានឹងឯងប្រភពនៃបញ្ហាដែលសម្ដេចតេជោលោកបានផ្ដល់នូវសារពិសេសដើម្បីយកចិត្តទុកដាក់ប៉ុន្តែការធ្វើរបស់យើងយើងក៏ត្រូវតែមើលមកមកចាប់ហើយប្រកបដោយការទទួលខុសត្រូវជាវាការរុញឲ្យខ្លោចរុញឲ្យឆាញ់បញ្ហានេះរោអ្នកទទួលខុសត្រូវប៉ិនប្រកបដើម្បីផ្ដល់នូវសារតាមច្បាប់ដោយចំណុចទី1មិញដែរដូចអនឡាញ
ហើយនឹងរោអ្នករងគ្រោះពិតប្រាកដដើម្បីសង្គ្រោះណាសូមឲ្យស្មោះត្រង់នឹងវិជ្ជាជីវៈគោរពតាមច្បាប់ជាធម្មមានអានោះបានជួយទី3គ្រឿងញៀនបាត់មើលគ្រឿងញៀនរឿងនេះរឿងមិនធម្មតាទេក៏ជាជំងឺសង្គមជាបាត់ល្មើសប្រពៃណីមួយបាត់ល្មើសប្រពៃណីប្រែមកថាម៉េចជាបាត់ល្មើសវាមានយូរហើយវាជាប់ជាប្រចាំយូរហើយបាទបាត់ល្មើសបច្ចេកវិទ្យាអានឹងចាត់ទុកថាបាត់ល្មើសមិនប្រពៃណីវាទើបនឹងកើតឡើងបាទបាត់ល្មើសគ្រឿងញៀននេះវាជាបាត់ល្មើសប្រពៃណីយូរអញ្ចឹងត្រូវតែចាត់វិធានការហើយគ្រោះថ្នាក់បើសិនយើងមិនចាំងសង្គមយើងនឹងផ្លាយយើងសង្គមគ្រឿងញៀននៅថៃប៉ូលីសមួយដែលជក់គ្រឿងញៀនផងរោស៊ីគ្រឿងញៀនផងគេបណ្ដឹងចេញបន្ទាប់ពីគេបណ្ដឹងចេញមិនបានប្រមាណខែផងបានទៅរកកំភ្លើងបានម្ដើមទៅបាញ់កូនសិស្សស្លាប់អស់មកក្មេង30ជាង34នាក់ហូចទៅបាញ់កូនហើយនឹងប្រពន្ធនោះដែរស្លាប់ទាំងអស់ទីបំផុតបាញ់នោះឯងបាទនេះជាឧទាហរណ៍មួយហើយសូមអរអាចារ្យធោជិតយុទ្ធចាំងរឿងយកនេះជាមេរៀនជាបទពិសោធន៍ដើម្បីផ្សព្វផ្សាយទូទាំងប្រទេសឲ្យបានដឹងទាំងអស់គ្នាថានឹងយើងមើលស្រាលគ្រឿងញៀនមិនបានទេកុំទៅខុបខិតជាមួយគ្រឿងញៀនគ្រឿងញៀនសប្តាហ៍នេះវាទី1គឺថាគ្រឿងញៀនធម្មជាតិរបស់វាចរអភិនដែលគេចាក់ពីដើមឬចាក់កស៊ូអញ្ចឹងយកមកនឹងគេឆ្នៃមួយទៀតទេព្រោះនៅខ្មៅខ្មៅគេថាអភិនអានោះមួយតែអានោះមិនសូវថ្លៃទេឥឡូវណោះអាគ្រឿងញៀនសាំងយកគេរកសារធាតុផ្សេងៗមកយកមកផ្សំគ្នានោះអានោះឯងដែលថ្លៃហើយគ្រោះណាស់ប្រហែលថ្ងៃមុននេះបានប្រហែល10តោនទៀតណាយកមកប៉ុន្តែច្បាប់អាជ្ញាប័ណ្ណណាក្រសួងអាជ្ញាប័ណ្ណអោយនឹងថាយកមកដើម្បីផលិតសម្ភារៈប្រើប្រាស់ជាតំណែងប្រើប្រាស់ក្នុងស្រុកតែដល់បើយកមកយើងតាមអត់ជាប់បើយកមកវាទៅចូលឃ្លាំងដើម្បីផលិតគ្រឿងញៀនពូមិនម្ដងទៅយកអីណែគេហៅថាឡានដែលកាប់សាច់ហើយឡានថ្មីទេបណ្ដោះកង់ដល់ឡៃដោះតកោដល់ឡៃដោះម៉ាស៊ីនដល់ឡៃដោះទូដល់ឡៃយកមកមកដល់នេះបានគុំឡើងវិញថ្មីជ្រៅដូចគ្នាអញ្ចឹងម្ដងរោសាធិធនេះម្ដងរោសាធិធនោះបានសពគ្រប់ហើយវាផ្សំទៅការពិតហើយវានាំចេញទៅក្រៅប្រហែលជា 90% ប៉ុន្តែ 10% នៅក្នុងស្រុកយើងវាដល់ធានហើយ 90% ទៀតនាំទៅថាខ្មែរយើងជាអ្នកប្រទេសនាំគ្រឿងញៀនរឿងទៅទៀតនេះបញ្ហាអញ្ចឹងហើយសូមឲ្យមានការគ្រប់គ្រងទាំងអស់គ្នាមានការចូលរួមទាំងអស់គ្នាអត់មានពីណាម្នាក់ថាទេនេះទេទាំងប្រជាពលរដ្ឋទាំងអ្នកមានអំណាចទាំងសមត្ថកិច្ចទាំងអស់យើងទាំងអស់គ្នាយើងត្រូវរួមគ្នាដើម្បីធ្វើការងារនេះបាទបើអញ្ចឹងវាមិនជោគជ័យទេហើយជាពិសេសនៅតាមជនបទរបស់យើងនេះធ្វើម៉េចកុំឲ្យវាបៃលុកចូលមកក្នុងភូមិឃុំរបស់យើងបានក្នុងនោះគឺសាលារៀនសាលារៀនពិសេសគឺសាលារៀន
សម្រាប់ក្មេងៗដែលមានអាយុពី3ដល់3ដល់ឡើងទៅអានឹងត្រូវតែប្រយ័ត្នមែនទែនមកហើយឪពុកម្ដាយសុំទោសថាឪពុកម្ដាយក៏មានកាតព្វកិច្ចដើម្បីការពារសុវត្ថិភាពឲ្យកូនដែរការពារសន្តិសុខឲ្យកូនដែរជាវិញពេលដែលមានបញ្ហាទៅបន្ទោសមកប៉ូលីសហើយបន្ទោសទៅភូមិបន្ទោសទៅអាជ្ញាធរទទួលហើយយើងខ្ញុំទទួលប៉ុន្តែនោះឪពុកម្ដាយនឹងដែលនៅកាត់កើជាមួយកូនរាល់ថ្ងៃជាមួយចៅរាល់ថ្ងៃមិនក៏មិនជួយមើលផងវាទៅបាត់ពីផ្ទះមែនតែវាអត់ទៅសាលារៀនទេវាទៅជក់អភិនបើទៅចៃចៃគ្រឿងញៀនមិនក៏មិននាំគ្នាទប់ស្កាត់បើទាំងអស់គ្នាធ្វើបែបហ្នឹងកូនចៅយើងមិនសុខសប្បាយនេះការពារអនាគតមិនមែនតែអនាគតបុគ្គលក្មេងនោះទេអនាគតក្រុមគ្រួសារពុកម្ដាយនឹងអនាគតសង្គមណាអនាគតសង្គមនឹងសូមជួយបងប្អូននេះចាត់ទុកនេះជាកិច្ចការបងប្អូនមិនមែនកិច្ចការផ្ដាច់មុខរបស់នរណាទេបងណាននេះបញ្ហាដែលខ្ញុំចង់និយាយហើយឥឡូវនេះខ្ញុំក៏កំពុងតែយកចិត្តទុកដាក់ដើម្បីនឹងកំណែតម្រង់កងកម្លាំងនគរបាលដែលក្នុងនោះយកចិត្តទុកដាក់ជាពិសេសដល់នគរបាលប៉ុស្តិ៍ធ្វើម៉េចឲ្យនគរបាលប៉ុស្តិ៍មានចំនួនសមស្របតាមក្របខ័ណ្ឌដែលបានកំណត់ឬក៏ថាអាចខ្វះខ្វះតិចតួចហើយនឹងមានសមត្ថភាពដើម្បីធ្វើការងារកន្លងទៅយើងខិតខំធ្វើប៉ុន្តែនៅតែមានបញ្ហាឧទាហរណ៍ថាប៉ុស្តិ៍នគរបាលពេលដែលប្រឡងថាដាក់មកប៉ុស្តិ៍ម្លងវិលប៉ុន្តែពេលបានជាប់ម្លងវិលគេផ្ទេបានទៅមិនដឹងម្លងវិលមានមានទេគឺមកឧទាហរណ៍ទេណាបើកន្លែងមួយចំនួនអញ្ចឹងណាផ្ញើមួយនេះផ្ញើមួយនោះផ្ញើពីរណាដាក់មកប្រឡងទៅចូលឃុំនេះឃុំនោះឃុំនេះទីបំផុតដល់ប្រឡងជាប់ហើយណាសុំផ្ទេទៅនេះម្ដងដូច្នេះឃុំនោះវានៅតែអត់មានបលិសតែខ្ញុំមិនអោយធ្វើអញ្ចឹងទេឥឡូវអត់អោយធ្វើទេពីមុនប្រឡងហើយបានបែងចែកហើយបែងចែកហើយនឹងក៏វាអត់ច្បាស់លាស់ពីព្រោះដល់ពេលរឹសមកនឹងរឹសពីណាមកខ្លះអញ្ចឹងយើងយកទៅឲ្យឃុំតប៉ុនប៉ុន្តែរឹសនឹងនៅណែម៉ូស័យនោះវាធ្វើមិនមកធ្វើការនឹងកើតប្រពន្ធកូននេះនៅនោះបានមកជួបបាយបានផ្ទះសំបីបានអីពីណាមកនៅបើទោះតែយកមនុស្សនៅឃុំតប៉ុនហ្នឹងបានមកធ្វើប៉ុស្តិ៍លីនៅតប៉ុននឹងកើតនេះជាកំហុសរបស់ខ្ញុំតែក្រោយខ្ញុំកែហើយខ្ញុំកែអញ្ចេះកែថាបែងចែកមុនហើយបានរើសឥឡូវតប៉ុនបានមកនេះខ្ញុំមិនបានមើលជីណាបែងចែកមុនអូម៉ាតប៉ុនបានពីរសូមឲ្យសម្ភារនៅនឹងកន្លែងមេឃុំទទួលស្គាល់ហើយមេប៉ុស្តិ៍ទទួលស្គាល់បញ្ជូនទៅនឹងអ្នកនឹងហើយសិតផ្ទេខ្ញុំមិនឲ្យមានពីណាសិតមានសិទ្ធិក្រៅពីរដ្ឋមន្ត្រីមហាផ្ទៃនេះមើលបកកែអីទៀតវាចេញស្រៀតណាទៀតអត់មានឲ្យសិទ្ធិណាផ្ទៃទេក្រៅពីរដ្ឋមន្ត្រីមហាផ្ទៃនិយាយបើអញ្ចឹងនោះមេផ្ទៃចេញអស់លីផ្ទៃចេញកូនចៅទៅនឹងពេញហ្នឹងកូននេះហើយខ្ញុំអត់បែងចែកឲ្យទេឥឡូវមួយឆ្នាំយើងអត់កើនទេអត់សូមគ្រប់ខណ្ឌថែមទេឋានភាពថាវិការថាអីផងហើយចំនួនក៏វាមិនសូវជាខ្វះមកអញ្ចឹងគឺ
យើងយកក្របខណ្ឌដែលស្រកស្រុតទេស្រកស្រុតដោយសារស្អីដោយសារស្លាប់ដោយសារវិន័យយើងដេញចេញដោយសារការចូលនិវត្តន៍ជាដើមឡាក់ឡាក់មកឆ្នាំបានក្នុងរង្វង់2000ទៅ2500អេចាំ2000ទៅចូលឡងក្នុងរង្វង់នោះ2000ដល់3000ប៉ុណ្ណឹងមានពេលខ្លះដល់4000ប៉ុន្តែបីប្រមាណក៏ដល់2100 3000ឬ4000ប៉ុន្តែយើងអត់មានសង្គមគាត់គាត់បំពេញបន្ថែមហើយចំណាយលោកឯកភាពអាហ្នឹងគោលការណ៍ហ្នឹងឯកភាពព្រោះយើងបើបលិសកាលណាមិនពេញបន្ថែមវាអត់មានអ្នកធ្វើការទេហ្នឹងហើយអាហ្នឹងមួយតែមួយទៀតគោលការណ៍បលិសគឺថាដូចពេទ្យដូចខ្ញុំនិយាយដែរដូចពេទ្យដូចគ្រូបង្រៀនតែអត់រៀនធ្វើគ្រូហ្នឹងតែបង្រៀនគេមិនកើតទេអត់ធ្វើពេទ្យទៅចាក់ឆ្នាំគេមិនកើតទេទុំបីឲ្យឆ្នាំគេមិនដឹងឲ្យឆ្នាំអីផងមិនមែនពេទ្យបលិសតែកាលណាអត់ចេះជំនាញជំនាញនេះទៅធ្វើបលិសមិនកើតពួកបលិសមានសិទ្ធខុសពីប្រជាបរិយ័តកាន់កភ្លើងកាន់អីណាហោះហែអញ្ចឹងគឺត្រូវតែរៀនសូត្រនេះហើយជាគូការដែលក្នុងកំណែតម្រង់ហើយយើងខិតខំធ្វើម៉េចដើម្បីឲ្យបលិសនៅមូលដ្ឋាននេះបលិសប៉ោះបលិសស្រុកបលិសខេត្តខ្លាំងខ្លាំងខាងលើគឺជំនាញមកជំនាញដើម្បីគ្រប់គ្រងដើម្បីជួយផ្នែកដែលនេះស្រាវជ្រាវជំនាញអីហើយនឹងការផ្ដល់ការគ្រប់គ្រងអន្តរាគមហើយនឹងការដឹកនាំគោលការណាគោលការជំនាញធំធំហើយគណៈវិជាការឯកភាពយើងបញ្ជាមានសិទ្ធិដើម្បីបញ្ជាដឹកនាំការពារសន្តិសុខសណ្ដាប់ធ្នាប់នៅមូលដ្ឋានអញ្ចឹងហើយបានថារឿងលបាយស៊ីសងឬអីនេះគឺថាសុំឲ្យមើលកុំចាំបាយថាខាងលើស្រែកបាទព្រោះអាហ្នឹងគឺគោលនយោបាយភូមិឃុំមានសវត្ថិភាពមានអស់ហើយមានអស់ហើយនាំនេះចាត់ចែងទៅចាត់ចែងទៅធ្វើតាមច្បាប់ទម្លាប់ទៅបាទអរគុណណាស់ដូចសំល្មមហើយមានអីទៀតបាទថ្ងៃនេះនៅមានអំទូកហើយស្អែកទៅចុះបឋមសិលាកសាងដែរកសាងសិលាផងឲ្យអន្តេវិសកដ្ឋាននៅខាងតក្រៀមនោះខាងបំណន់អរគុណចំពោះអាចារ្យយើងចិត្តទុកដាក់ស្នាប់របស់អេដាមរុងទៀលលោកស្រីទាំងអស់ហើយដូចជាបងប្អូនប្រជាពលរដ្ឋលោកគ្រូអ្នកគ្រូគ្រូសាស្ត្រាចារ្យហើយសង្ឃឹមជឿជាក់ថាយើងនឹងបន្តខិតខំទាំងអស់គ្នាដើម្បីជួបវាសនារួមទាំងអស់គ្នារបស់យើងសូមជូនពរសូមមានសុខភាពល្អនិងទទួលបានជោគជ័យគ្រប់ភារកិច្ចសូមអរគុណ